លរដ្ឋសម្រុកទិញវិទ្យុរហូតអស់ពីហាងក្រោយការណែនាំពីនាយករដ្ឋមន្ត្រីថៃប្រជាពលរដ្ឋស្ថិតនៅក្នុងភូមិអេសានប្រទេសថៃបានប្រញាប់ប្រញាល់សម្រុកនាំគ្នាទៅទិញវិទ្យុបន្ទាប់ពីនាយករដ្ឋមន្ត្រីប្រយុទ្ធចន្ទអូចាបានណែនាំទៅកាន់ស្រុកក្នុងខេត្តដែលរងគ្រោះដោយទឹកជំនន់ថាវិទ្យុគឺជាបណ្ដាញដែលអាចទុកចិត្តបានសម្រាប់ព័ត៌មានអំពីបញ្ហាទឹកជំនន់លោកចិនសែងអាយុ55ឆ្នាំម្នាក់លក់គ្រឿងអេឡិចត្រូនិកបាននិយាយថាហាងរបស់គាត់គឺហាងលក់ដុំវិទ្យុក្នុងស្រុកម៉ាថានីនអស់រយៈពេល3ទសវត្សរ៍ហើយហើយប្រភេទវិទ្យុប្រើថ្មធម្មតាធ្លាប់មានការពេញនិយមខ្លាំងណាស់ជាពិសេសស៊េរី TFP68 ដែលអាចទទួលបានការផ្សាយ FM និង AM ក៏ប៉ុន្តែវិទ្យុបានបាត់បង់ប្រជាប្រិយភាពកាលជាង20ឆ្នាំមុនដោយសារមនុស្សងាកទៅតាមដានព័ត៌មាននិងស្ដាប់តន្ត្រីតាមរយៈទូរស័ព្ទជំនួសវិញលើកលែងតែកសិករមកពីស្រុកផ្សេងៗទៀតដែលតែងតែមកជាវយកទៅស្ដាប់កាលពីថ្ងៃទី3តុលានាយករដ្ឋមន្ត្រីថៃប្រយុទ្ធចន្ទអូចាបានប្រាប់ទៅអភិបាលខេត្តទាំងអស់នៅក្នុងសន្និសីទទូរគមនាគមន៍តាមប្រព័ន្ធអ៊ីនធឺណិតថាក្នុងករណីប្រព័ន្ធទំនាក់ទំនងផ្សេងទៀតជាប់កាំងពួកគេអាចចេញសារព្រមានអំពីបញ្ហាទឹកជំនន់តាមរយៈវិទ្យុដែលមនុស្សអាចស្ដាប់បានតាមវិទ្យុ Transistor លោកបានបន្តថាជាបទពិសោធន៍វិទ្យុដំណើរការបានយ៉ាងល្អកំឡុងពេលគ្រោះទឹកជំនន់កាលពីឆ្នាំ2011នៅពេលដែលមានការដាច់ចរន្តអគ្គិសនីយ៉ាងទូលំទូលាយការថាតិបាយរបស់នាយករដ្ឋមន្ត្រីត្រូវបានចែកចាយនិងផ្ទុះឡើងលើបណ្ដាញទំនាក់ទំនងសង្គមដោយមានអ្នករិះគន់ចំអកចំពោះការប្រើប្រាស់បច្ចេកវិទ្យាហ៊ូសម័យបែបនេះទោះជាយ៉ាងណាក៏ដោយអ្នកនាំពាក្យរដ្ឋាភិបាលបានទទូចថាមនុស្សជាច្រើននៅតែស្ដាប់វិទ្យុបែបចាស់ជាពិសេសនៅតាមជនបទជាក់ស្ដែងនៅថ្ងៃទី5តុលាឆ្នាំ2022អតិថិជនបានសម្រុកនាំគ្នាទិញវិទ្យុ Transistor តាមបណ្ដាហាងជាច្រើនលោកជិនសែងបាននិយាយថាគាត់កំពុងលក់វិទ្យុ TFP68 សេរីថានីនក្នុងតម្លៃ290បាតឬស្មើនឹង7.35ដុល្លារក្នុងមួយគ្រឿងក៏ប៉ុន្តែដោយសារតម្រូវការភ្លាមៗក្នុងកម្រិតខ្ពស់ការលក់វិទ្យុប្រភេទនេះត្រូវអស់ពីហាងតែម្ដងដែលលោកស្រីអារុនសិលផាអាយុ71ឆ្នាំដែលមានហាងនៅស្រុកខំថាលេសូខេត្តនគររាជសីមាបាននិយាយថាការពីប្រសាមិញខ្ញុំមានការភ្ញាក់ផ្អើលជាខ្លាំងនៅពេលអតិថិជនសម្រុកមកទិញវិទ្យុតតែអស់ពីហាងរបស់ខ្ញុំដោយមិនដឹងមូលហេតុអ្វីទេរហូតតតែខ្ញុំដឹងព័ត៌មានពីការលើកឡើងរបស់នាយករដ្ឋមន្ត្រីចំពោះអត្ថបទព័ត៌មាននេះសូមបញ្ជាក់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា